គោរពនិងជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពី Oppo Reno4 បាទអញ្ចឹងខ្ញុំឃើញថ្មីៗនេះក្រុមហ៊ុន Oppo បានបញ្ចេញទូរស័ព្ទស៊េរី Reno4 ពួកគាត់ហ្នឹងមាន2ស៊េរីមាន Reno4 ធម្មតាហើយនិង Reno4 Pro ចំពោះ Oppo Reno4 Pro ខ្ញុំបានធ្វើវីដេអូរួចទៅហើយអំពីវាបើសិនជាបងប្អូនចាប់អារម្មណ៍ចង់ដឹងពីលក្ខណៈសម្បត្តិរបស់វាខ្លះៗអញ្ចឹងទៅបាទអញ្ចឹងបងប្អូនអាចចូលកន្លែង link description ខាងក្រោមខ្ញុំនឹងដាក់តំណ link ទៅកាន់វីដេអូដែលខ្ញុំបានធ្វើរួចអំពី Reno 4 Pro បាទអញ្ចឹងឥឡូវនេះគឺខ្ញុំសូមនិយាយតែចំពោះ Oppo Reno 4ធម្មតាតែប៉ុណ្ណោះ Oppo Reno 4មួយនេះមានតម្លៃក្បែរ400ដុល្លារឯណោះបាទអញ្ចឹងវាពិតជាថ្លៃមែនទែនសម្រាប់ទូរស័ព្ទដែលបំពាក់ម៉ាស៊ីន Snapdragon 720G តែយ៉ាងណាក៏ដោយយើងក៏មិនទាន់ហ៊ានអាកាត់ថាវាថ្លៃដែរព្រោះអីយើងមិនទាន់ដឹងពី Spec ពេញលេញរបស់វាឥឡូវនេះយើងនឹងក៏លេចមើលទៅលើ Spec ពេញលេញរបស់ Oppo Reno 4នេះតែម្ដងOppo Reno 4មួយនេះមានអេក្រង់ទំហំ 6.4 inch ជាមួយនឹងបច្ចេកវិទ្យាអេក្រង់ Amoled ហើយវាក៏មានកម្រិតបង្ហាញបានត្រឹម Full HD+ ផងដែរហើយចំពោះ style អេក្រង់របស់ Oppo Reno 4មួយនេះវាមកជាមួយនឹងអេក្រង់ដែលគេហៅថា Whole Pan Display ហើយអេក្រង់ពោះវាក៏រត់បានត្រឹមតែ 60Hz តែប៉ុណ្ណោះវាអត់មាន 90Hz ឬក៏ 120Hz ដូចទៅនឹងទូរស័ព្ទគេផ្សេងៗទេតែដោយសារតែអេក្រង់របស់ Oppo Reno 4មួយនេះវាមកជាមួយនឹងអេក្រង់ Amoled នោះបានអញ្ចឹងវាមានបច្ចេកវិទ្យាមួយដែលគេហៅថា Always On Displayហើយអេក្រង់របស់ Oppo Reno 4នេះវាត្រូវបានក្រាបទៅលើមួយតង់ទៀតជាមួយនឹងកញ្ចក់ដែលគេហៅថា canon gorilla glass ចំនួនទី5អញ្ចឹងមានន័យថាវាអាចធន់គ្រាន់បានជាមួយនឹងការឆ្កូតជាមួយនឹងការធ្លាក់អីចឹងទៅវាជាប្រភេទទូរស័ព្ទដែលអាចទ្រទ្រង់ SIM 2បានហើយវារត់បានត្រឹមតែ 4G តែប៉ុណ្ណោះវាអត់មានបច្ចេកវិទ្យា 5G ដូចទៅនឹងទូរស័ព្ទគេផ្សេងៗទេតែយ៉ាងណាក៏ដោយទូរស័ព្ទដែលគេហៅថាធន់កដាលនោះវាមិនអាចមកជាមួយនឹងប្រព័ន្ធ 5G បានទេបាទអញ្ចឹងយើងក៏មិនសូមអ្វីលើសពីនឹងដែរក្រឡេកមកនិយាយចំពោះម៉ាស៊ីនរបស់ Oppo Reno 4មួយនេះវាមកជាមួយនឹង Qualcomm Snapdragon 720G ដូចដែលខ្ញុំបាននិយាយប្រាប់បងប្អូនអញ្ចឹងហើយ GPU របស់ Oppo Reno 4មួយនេះវាមកជាមួយនឹង Andreno 618បាទអញ្ចឹងមិនសូវខ្លាំងទេមកល្មមប៉ុន្តែបើសិនជាបងប្អូនចម្រាញ់លេងហ្គេមកាន់តែខ្ពស់ Graphic អញ្ចឹងណាបាទអញ្ចឹងម៉ាស៊ីនមួយនេះវាមិនអាចអស់ទៅមុខបានល្អទេដោយសារតែ GPU វារៀងស្ទើរបន្តិចហើយ CPU វាហ្នឹងក៏រៀងស្ទើរដែរប៉ុន្តែបើសិនជាបងប្អូនយកទូរស័ព្ទនេះទៅលេង PUBG ជាដើមបាទអញ្ចឹងបងប្អូនអាចតម្លាក់ Graphic វាបន្តិចតម្លាក់ Frame Rate វាបន្តិចទៀតបាទអញ្ចឹងប្រហែលជាលេងអាចទៅមុខបានល្អចំពោះ RAM របស់ Oppo Reno 4មួយនេះវាមកជាមួយនឹង 8GB តែម្ដងជាមួយនឹង Memory នៅក្នុងម៉ាស៊ីនហ្នឹង 128GB ហើយយើងក៏អាចធ្វើការថែ Memory ក៏បានដែរបាទអញ្ចឹង Memory ពួកវាហ្នឹងគឺ UFS 2.1 តែប៉ុណ្ណោះបាទអញ្ចឹងវាមិនមែនជា Memory ដែលលឿននោះទេចំពោះប្រព័ន្ធប្រតិបត្តិការរបស់ Oppo Reno 4មួយនេះវាមកជាមួយនឹង Color OS 7.2 បាទ Based នៅលើ Android 10ផងដែរបាទអញ្ចឹង Color OS ហ្នឹងគឺជា UI ឯកជនមួយរបស់ក្រុមហ៊ុន Oppo ដែលគេក្រាបទៅលើមួយតង់ទៀតទៅលើ Android 10របស់ក្រុមហ៊ុន Google បាទអញ្ចឹងវាធ្វើឲ្យទូរស័ព្ទ Oppo ហ្នឹងវាមានរូបរាងវាមាន UI វាមាន Icon ទៅវាខុសពី Design របស់ក្រុមហ៊ុន Googleបានចឹងមានអ្នកខ្លះគេចូលចិត្តដែរចំពោះ Color OS របស់ Oppo ហើយមានអ្នកខ្លះក៏មិនចូលចិត្តទៅនិយាយចំពោះកាមេរ៉ារបស់ Oppo Reno 4មួយនេះវាមាន4គ្រាប់នៅខាងក្រោយបាទដោយ Main Sensor ពួកវានឹងមានទំហំ48 Megapixel ដែលមានកម្រិត Aperture F1.7 ផងដែរហើយវាក៏មានបច្ចេកវិទ្យាទប់លំនឹងដែលគេហៅថា EIS ទៀតផងបាទចឹងសម្រាប់ការថតវីដេអូពួកយើងវាអាចទប់លំនឹងវីដេអូពួកយើងបានល្អហើយលែនទី2ពួកវានឹងមានទំហំ8 Megapixel ជា Ultra Wide Angle Lens ហើយបូកជាមួយនឹង2 Megapixel ទៀតសម្រាប់ធ្វើការកាត់ Portraitនិង macro lens ផងដែរបាទអញ្ចឹងសរុបមកនៅខាងក្រោយហ្នឹងមាន4គ្រាប់ហើយចំពោះសមត្ថភាពនៃការថតវីដេអូរបស់ Oppo Reno 4មួយនេះវាអាចធ្វើការថតវីដេអូបានរហូតដល់ទៅ 4K ឯណោះហើយបើសិនជាបងប្អូនចង់បាន slow motion ថតរូបភាពយឺតអីចឹងទៅបាទអញ្ចឹងវាអាចធ្វើការ record វីដេអូហ្នឹងរហូតដល់ទៅ 960fps នៅក្នុងកម្រិត 720p បាទអញ្ចឹងវាមិនសូវច្បាស់ទេប៉ុន្តែវាជាចំណុចមួយដែលល្អដែរចំពោះកាមេរ៉ាខាងមុខរបស់ Oppo Reno 4មួយនេះមានទំហំ 32 megapixel ហើយវាក៏អាចធ្វើការថត Full HD video ផងដែរវាអាចថត 4K ដូចទៅនឹងទូរស័ព្ទគេមួយចំនួនទេនិយាយដល់ថ្មរបស់ Oppo Reno 4មួយនេះមានទំហំ 4015 mAh បូកជាមួយនឹងបច្ចេកវិទ្យាសាក់លឿន 30W បាទអញ្ចឹងពិតជាល្អមែនទែនបងប្អូនវាមានទាំងបច្ចេកវិទ្យាសាក់លឿនរហូតដល់ទៅ 30W ឯណោះហើយវាមាន stereo speaker ទៀតផងបាទអញ្ចឹងពិតជាលុយមែនទែនបូកជាមួយនឹង Dolby Atmos surround sound ទៀតផងចំពោះ sound system របស់ Oppo Reno 4មួយនេះបាទអញ្ចឹងវាអត់មានប្រព័ន្ធការពារទឹកទេបងប្អូនវាអត់មាន wireless charge អីទេបងប្អូនបាទអញ្ចឹងសរុបមកយើងឃើញថា design របស់ក្រុមហ៊ុន Oppo មួយនេះវាពិតជាល្អមែនទែនខ្ញុំចូលចិត្តការរចនា mode របស់គាត់ខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តទាំងពណ៌វាក៏ដោយទាំងការ design របស់គាត់ក៏ដោយបាទអញ្ចឹងពិតជាល្អមែនទែនប៉ុន្តែអ្វីដែលខ្ញុំមិនចូលចិត្តហ្នឹងគឺតម្លៃពួកវាបាទអញ្ចឹងតម្លៃពួកវាក្បែរ400ដុល្លារនេះមិនសិន Snapdragon 720G បាទអញ្ចឹងវាហាក់ដូចជាអត់សមរម្យសោះតែម្ដងបើសិនជាបងប្អូនក៏លើកទៅមើល Xiaomi វិញណា 720G មួយនេះទៅលើ Redmi Note 7ណា
សំទុះ Redmi Note 9បាទដូចជា200ជាងតិចឯនេះអញ្ចឹងណាប៉ុន្តែវាដោយសារតែទូរស័ព្ទទាំងនោះគេប្រើបច្ចេកវិទ្យាអេក្រង់ IPS LCD អញ្ចឹងណាបាទអញ្ចឹង Oppo Reno4 មួយនេះវាបានអូលត់អញ្ចឹងទៅបាទអញ្ចឹងវាប្រសើរជាងតិចដែរប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំគិតថាវារៀងលឹះតិចហើយសម្រាប់តម្លៃ400ដុល្លារនេះហើយទោះបីជា Oppo ខំប្រម៉ូតយ៉ាងណាក៏ដោយដូចជាគាត់និយាយថាកាមេរ៉ា AI 4គ្រាប់អញ្ចឹងទៅណាអេក្រង់ OLED អញ្ចឹងទៅបច្ចេកវិទ្យាសាក់លឿន 30W អញ្ចឹងទៅ design ស្អាតអញ្ចឹងទៅបាទអញ្ចឹងសម្រាប់ខ្ញុំឬក៏សម្រាប់បងប្អូនមួយចំនួនខ្ញុំគិតថាវារៀង overpriced តិចហើយតម្លៃវាថ្លៃតិចហើយណាបាទអញ្ចឹងសម្រាប់ទូរស័ព្ទធុនកដាលបែបនេះបាទអញ្ចឹងទូរស័ព្ទធុនកដាលនៅតែជាទូរស័ព្ទធុនកដាលអញ្ចឹងបងប្អូនបាទអញ្ចឹងវាមិនអាចដោយទៅនឹងទូរស័ព្ទកម្ពូលទេទោះបីអេក្រង់វា OLED ក៏ដោយបាទអញ្ចឹង OLED វាមិនអាចគេប្រហែលជាមិនអាច calibrate អេក្រង់ OLED នៅលើReno4 មួយនេះដោយទៅនឹង OLED ដែលមាននៅលើ Find X2 Pro ទេឧទាហរណ៍អញ្ចឹងណាបាទអញ្ចឹងវាអញ្ចឹងកន្លែងហ្នឹងបាទអញ្ចឹងវាក៏អត់មានអេក្រង់អីគេ refresh rate រហូតដល់90 Hz ឬក៏120 Hz ដូចគេដែរបាទអញ្ចឹងអេក្រង់វាហ្នឹងបានត្រឹម60 Hz ធម្មតាណាជាពិសេសបំផុតហ្នឹងគឺម៉ាស៊ីន ring stir នឹងតែម្ដងបាទអញ្ចឹងម៉ាស៊ីនវាមិនខ្សោយពេកទេប៉ុន្តែសម្រាប់តម្លៃ400ដុល្លារជាងនេះខ្ញុំគិតថាអេ300ដុល្លារជាងនេះខ្ញុំគិតថាវាគូណាស់តែម៉ាស៊ីនប្រសើរជាងហ្នឹងអូខេអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបាទអញ្ចឹងបងប្អូនទិញវាឬក៏មិនទិញវាអាស្រ័យទៅនឹងការសម្រេចចិត្តរបស់បងប្អូនទេឬក៏បងប្អូនចូលចិត្ត fan ចូលចិត្ត brand Oppo អញ្ចឹងទៅចង់ឲ្យខ្ញុំrecommend អញ្ចឹងទៅបាទអញ្ចឹងខ្ញុំគិតថាគួរតែមើល Oppo ផ្សេងវិញណាបាទដូចជាពពួក Oppo Reno4 Pro ក៏បានណាឬក៏ Oppo Find X2 Pro ក៏បានដែរវាថ្លៃអូខេអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយជួបគ្នានៅវីដេអូក្រោយពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ